បាទសួស្តីសិស្សទាំងអស់គ្នាថ្ងៃនេះ老師ដាក់ឲ្យ5ពាក្យទៀតបាទម្សិលមិញក៏5ពាក្យថ្ងៃនេះក៏5ពាក្យបាទអញ្ចឹងចំពោះពាក្យទី1នេះគឺយើងអានថា订书机订书机បាទ订书机ប្រែថាប្រដាប់កឹបបាទប្រដាប់កឹបបាទប្រដាប់កឹបបាទកឹបក្រដាសកឹបអីហ្នឹងបាទទី2យើងអានថា订书针订书针ប្រែថាក្របកឹបបាទក្របកឹបបាទប្រែថាក្របកឹប ក្របកឹបក្រដាសយើងហ្នឹងបាទមិនមែនក្របបាញ់កឹបអីផ្សេងៗបាញ់ឈើណាបាទបាទអាហ្នឹងគេហៅថាអូ订书针បាទ订书针ប្រែថាក្របកឹបបាទទី3ទី3គឺយើងអានថា打孔機打孔機打孔機បាទប្រែថាប្រដាប់ចោះរុនប្រដាប់ចោះរុនណាចោះរុនក្រដាសយ៉ាងនេះតែដឹងថាក្រដាសខ្លះឯកសារខ្លះយើងយកមកទៅដាក់ជាមួយនឹងអាប្រដាប់ចោះរុនហ្នឹងបាទវាមានពីរថ្មិញបាទសកត់ទៅក្រឹបបាទខ្លាចជាប្រហោងពីរទៅយកខ្សែអីមកពាក់ដើរពាក់ជាប់ម៉ាស៊ីនជាប់អីហ្នឹងបាទហ្នឹងគេហៅថាប្រដាប់ចោះរុនបាទទី4យើងអានថា塗改带塗改帶បាទប្រែថាទឹកលុបទឹកលុបអូសបងប្អូនទាំងនេះដឹងហើយថាទឹកលុបអូសហ្នឹងទឹកលុបអីគេវាដូចខ្សែអាទឹកលុបហ្នឹងណាទឹកលុបហ្នឹងទាញមកវាដូចម៉ែត្រដូចម៉ែត្រដូចម៉ែត្រខ្សែអញ្ចឹងបាទលុបទៅមានខ្សែនៅលើហ្នឹងគេហៅទឹកលុបអូសបាទ塗改帶ហ្នឹងគេហៅថាទឹកលុបអូសបាទចំពោះទី5នេះគឺយើងហៅថា塗改液塗改液塗改液ប្រែថាទឹកលុបបាទទឹកលុបហ្នឹងគឺទឹកលុបអឺនេះអាទឹកលុបយើងនេះហ្នឹងបាទក្លុកក្លុកលុបឲ្យសកត់ចេញមកចេញជាទឹកលុបមកហ្មងបាទញ៉ាំពីរហ្នឹងខុសគ្នាខាងលើនេះ塗改帶ហ្នឹងគឺទឹកលុបជាខ្សែបាទទឹកលុបជាខ្សែទឹកលុបអូសហ្នឹងបាទទឹកលុបខ្សែបើ老師ហៅថាទឹកលុបខ្សែបាទយើងដាក់សកត់ទៅលើអក្សរហ្នឹងទាញមកខ្វោកហ្មងបាទទឹកលុបហ្នឹងបាទដល់ពេលនេះ塗改液ជាទូទៅក៏គេប្រើនេះដែរ塗改液បាទតោះ大家跟老師再讀一遍哈第一订书机订书机បាទប្រដាប់កឹបទី二订书针订书针ក្របកឹបបាទ第三打孔機打孔機ប្រដាប់ចោះរុន第四塗改帶塗改帶ទឹកលុបអូសបាទទី五塗改液塗改液ទឹកលុបបាទចឹងដល់នេះដឹងហើយបាទ訂書機訂書機បងប្អូនទាំងនេះនៅកន្លែងតុការិយាល័យនៅកន្លែង office កន្លែងផ្សេងៗក៏ដោយឲ្យតែយើង print ឯកសារចេញមកយើងត្រូវតែកឹបវាហើយបាទបាទប្រដាប់កឹបហ្នឹង哎呀阿成啊你有没有订书机借我用一下嗯借我用一下មានថាឲ្យខ្ញុំចេះប្រើបន្តិចបាទ嗯哎呀我有订书机但是我有订书机但是没有订书针了没有订书针了មានន័យថាខ្ញុំមានប្រដាប់កឹបក៏ប៉ុន្តែអត់មានគ្រាប់កឹបទេបាទឃើញទេ我有订书机但是没有订书针បាទខ្ញុំមានប្រដាប់កឹបក៏ប៉ុន្តែអត់មានគ្រាប់កឹបឃើញទេ好现在我有很多资料打印出来了我想把几张资料打空一下哈打空一下មានថា打空នេះមានថាចោះរុនបាទចោះរុនណាបាទដល់ពេល打孔機បាទប្រដាប់ចោះរុនទៅវិញអាហ្នឹងណាអញ្ចឹងយើង print ឯកសារមកហើយយើងយកវាទៅចោះរុនដល់នេះប្រកាសជាដឹងហើយយើងសម្រាប់យើងដាក់ក្រដាសចូលក្នុងនោះយើងកឹបកឹបយើងមករុនចុះកឹបក្រឹបហ្នឹងបាទមានរុនសម្រាប់សូកខ្សែសូកអីជួនកាលគេដាក់យកចងជាអាខ្សែយើងចងរឹងរឹងយកទៅពាក់ទៅលើម៉ាស៊ីនជួនកាលក្រដាសហ្នឹងយើង print មកហើយយើងអ៊ុតវារឹងបាទអ៊ុតឲ្យរឹងហើយយើងយកវាមកចោះប្រហោងមកចោះរុនហ្នឹងចោះរុនហើយគឺយើងដាក់ខ្សែហ្នឹងសម្រាប់យកទៅថ្ពុទៅលើម៉ាស៊ីនលើអីហ្នឹងទៅបាទ哎呀，这个字我有写错了，你有没有涂改带？嗯，哎呀，អក្សរសេខុសហើយអ្នកឯងមានទឹកលុបឯង我要用涂改带ខ្ញុំត្រូវការប្រើទឹកលុបអូស我不用涂改液ខ្ញុំអត់ប្រើទឹកលុបទេបាទខ្ញុំអត់ប្រើប្រភេទទឹកលុបទេខ្ញុំប្រើទឹកលុបអូសនឹងអញ្ចឹងមកបាទយើងត្រូវចេះពាក្យបច្ចេកទេសទាំងអស់នេះបាទពាក្យទាំងអស់នេះគឺសិតតែពាក្យយើងត្រូវតែប្រើប្រាស់ហើយបាទក្នុងការិយាល័យក៏ដោយនៅកន្លែងទូទៅក៏ដោយគឺយើងត្រូវតែចេះវាបើអត់ចេះទេគឺអត់កើតទេបាទផ្ដោតទៅលើតអាវមួយមុខក៏យើងស្រួលទេចាប់ពីថ្ងៃហ្នឹងតទៅគឺ老師បង្រៀនពាក្យទៅអ្នកទាំងអស់គ្នាបាទពាក្យប្រើប្រាស់ប្រចាំថ្ងៃទាំងអស់នេះប្រើប្រាស់នៅក្នុង office ប្រើប្រាស់នៅក្នុងខ្សែផលិតកម្មបាទ បាទនៅថ្ងៃខែស្អែកទៀត 老师នឹងដាក់ពាក្យអាវខ្លះៗបាទពាក្យដេអាវបាទអរគុណ។